ថ្ងៃនេះយើងស្រែកកោកកោកមានអារម្មណ៍មួយថាឈឺចិត្តណាស់ក្តៅក្រហាយណាស់គេមើងងាយប្រជាពលរដ្ឋយើងបោះឆ្នោតឲ្យគេគេមិនស្រាប់យើងអានឹងមកពីខ្លួនយើងបើសិនជាលោកអ្នកស្ដាប់ខ្ញុំហើយពិចារណាឡើងវិញមិនមែនពង្រឹងអំណាចមកសរងដោទេមកសរងដោគឺពង្រឹងអំណាចប្រជាពលរដ្ឋហើយសម្រាប់ពេលណាដែលប្រជាពលរដ្ឋចង់បានអីគេធ្វើជូនព្រៀងមានបញ្ហាអីគេដោះស្រាយព្រៀងតោះតែយើងមានអំណាចបើយើងយកអំណាចយើងវាយតម្លៃអំណាចរបស់យើងស្រាប់ពេកគេអត់គោរពយើងទេមិនមែនតែរដ្ឋាភិបាលយើងទេមិនមែនតែអ្នកគណបកប្រឆាំងសង្គមជាតិយើងទេប្រទេសគេក៏យ៉ាងដែរប៉ុន្តែប្រព័ន្ធគេអត់ដូចយើងទេតែខុសម្ដងហើយដកចេញអ្នកឯងមិនលែងមើលអ្នកឯងមិនលាលែងពីតម្លៃខ្លួនឯងគេដកចេញព្រោះដូច្នេះអ្នកដែលធ្វើកំហុសនៅប្រទេសផ្សេងផ្សេងទៀតដែលគេប្រកាន់យកលទ្ធិប្រជាធិបតេយ្យហើយគាត់គេមានការរីចម្រើនតែខុសអីគឺគាត់ដកខ្លួនហ្មងមូលហេតុអីពីព្រោះគាត់មិនដកខ្លួនក៏គេដកដែរហើយដូច្នេះគាត់បើអាចេញដោយខ្លួនឯងជាជាងប្រជាពលរដ្ឋដកក៏គាត់ចោលឲ្យយល់ពីបញ្ហាហ្នឹងហើយដូច្នេះកំហុសសពថ្ងៃអ្នកដឹកនាំសង្គ្រោះជាតិខ្ញុំនិយាយឲ្យខ្ញុំមិត្តភក្តិអ្នកទាំងអស់ហ្នឹងបើសិនជាខ្ញុំចង់សើមាត់អ្នកទាំងអស់ហ្នឹងទទួលខ្ញុំដៃពីរបើខ្ញុំចង់សើមាត់ឯងខ្ញុំចង់ឲ្យប្រជាពលរដ្ឋសើមាត់មុនអ្នកធ្វើនយោបាយហើយដូច្នេះអ្វីដែលគាត់ធ្វើហ្នឹងគឺមិនមែនធ្វើអចេតនាទេធ្វើដោយចេតនាគាត់ដឹងមុនថាគាត់ទៅមិនរួចប៉ិនមិនដឹងជាមូលហេតុអីទេគាត់ចូលហើយបើតាមយោបល់របស់ខ្ញុំគាត់សង្ឃឹមថាគាត់មានរិទ្ធមួយធំទៀតដើម្បីបង្វែរក្បាលប្រជាពលរដ្ឋឲ្យតាមគាត់បោះឆ្នោតគាំទ្រគាត់រហូតដល់អាណត្តិទី6ទៀតអាហ្នឹងខ្ញុំសូមនិយាយត្រង់មកខ្ញុំសូមនិយាយត្រង់មកហើយដូចសប្ដាហ៍នេះយើងឃើញហើយយើងធ្វើបុណ្យគូកអ្នកដែលរងគ្រោះអ្នកដែលស្លាប់អាពេលធ្វើបាតកម្មសូមឡើងថ្លៃប្រាក់ខែសូមសេរីភាពស្ដួយស្ដាងទីទីបំផុតគេកាប់គេសម្លាប់ស្បគ្រប់បែបយ៉ាងមើលសងគ្រោះជាតិណាធ្វើបានអីខ្លះគាត់តែសូមកន្លែងហ្នឹងគេមិនអោយយើងអះអាងថាយើងបានដោះស្រាយរំដោះទីលានប្រជាធិបតេយ្យហើយមានរំដោះខ្មៅយោហើយយូរទៅមកធ្វើនៅកន្លែងខ្ទមគាត់ហ្នឹងហើយខ្ញុំមានសំណួរថាអាប៉ុណ្ណឹងធ្វើមិនបានរមណាតើកោជោបោណាធ្វើបានគាត់ចេះតែផោភូតគេផោភូតគេខ្ញុំវេទនាហ្មងអើហ្នឹងហើយខ្ញុំសូមនិយាយម្ដងទៀតខ្ញុំមិនប្រកាសទេយើងនឹងដឹងលទ្ធផលក្នុងពេលថ្មីថ្មីហ្នឹងក្រោយដែលប្រកាសកោជោបោថ្មីគឺអាកោជោបោថ្មីហ្នឹងចង្ហែឲ្យជាអាកោជោបោចាស់ទៀតអាហ្នឹងខ្ញុំជម្រាបអុយអុយអុយច្បាស់ហ្មងហើយខ្ញុំឃើញអ្នកដឹកនាំសង្គ្រោះជាតិនឹងទុនខ្សោយខ្ញុំមិនថាល្ងើទេដូចមើងងាយគេពេកខ្ញុំមិនថាគេល្ងើទេប៉ុន្តែគេក្បត់ប្រជាពលរដ្ឋហ្មងទីពូគេដឹងថានឹងគួរស្រាប់ដែរគេនៅតែចូលហើយថាល្ងើមិនកើតចិត្តអ្នកយើងសោតមានសញ្ញាបត្រធំធំហើយមិនមែនទីមួយដែលអ្នកទាំងអស់នឹងធ្វើនយោបាយធ្វើនយោបាយយូរយាងមកហើយហើយជួបប្រទេសឧបសគ្គនឹងសពគ្រប់បែបយ៉ាងហើយសពថ្ងៃនេះគាត់ធ្វើកំហុសដដែលនៅក្នុងការជួបប្រទេសឧបសគ្គដដែលហើយធ្វើឲ្យប្រជាពលរដ្ឋមិនមែនវេទនាដដែលកាន់តែខ្លាំងឡើងខ្លាំងឡើងហើយដូច្នេះខ្ញុំសូមជ្រាបប្រជាពលរដ្ឋឲ្យបានជ្រាបពីបញ្ហាហ្នឹងហើយខ្ញុំសូមយកឧទាហរណ៍ញ៉ៃឃើញហ៎ស្រុកជប៉ុនណា
ពេលណាគេធ្វើកំហុសអ្វីមួយអចេតនាអចេតនាកំហុសមួយអចេតនាដល់គេធ្វើមកយេគេកាប់នាមដៃគេមួយចោលបើសិនជាលោកអ្នកទាំងអស់គ្នាសង្កេតឃើញជប៉ុនណាទៅលេងនៅកំពង់សោមកន្លែងណាមួយដែលបាត់នាមដៃសិតតាអ្នកដែលគេទទួលការខុសត្រូវតាក់តងទៅនឹងប្រយោជន៍ក្រុមហ៊ុនគេប្រជាពលរដ្ឋគេស្រុកទេសរបស់គេគេធ្វើកំហុសទូទមួយណាគេកាត់នាមដៃចោលប៉ិនបើសិនតែគេធ្វើកំហុសធំដុំតាក់តងទៅនឹងជាតិដែលគេហៅថាហាក់អរគិរីគឺគេយកកបិតមកចាក់ក្នុងពោះគេខ្វេះសម្លាប់ចោលមកហ្នឹងហើយដែលប្រទេសគេជឿនលឿនឃើញប្រទេសជប៉ុនគេទូទប៉ិនគេជឿនលឿនគេមានឆន្ទៈគេគិតរឿងជាតិគេក៏មានសង្គ្រាមលើកទី2អាមេរិកតម្លាក់អាបំទមិចនៅអ៊ីរ៉ូស៊ីម៉ាគឺ10ឆ្នាំ20ឆ្នាំក្រោយមកគឺសេដ្ឋកិច្ចគេប្រលបងហើយឥឡូវហ្នឹងគឺក្នុងប្រទេសដែលមានសេដ្ឋកិច្ចទី1បន្ទាប់ពីអាមេរិកមកគឺជប៉ុនហ្នឹងដែរសេដ្ឋកិច្ចរឿងមមធម្មពតនៅក្នុងអាស៊ីរបស់យើងហើយកាលនេះខ្ញុំសូមយកឧទាហរណ៍មួយទៀតដូចក្រុមតាត់បាល់អញ្ចឹងប្រកួតប្រជែងយកពានរង្វាន់អន្តរជាតិ4ឆ្នាំម្ដងនេះឃើញទេពេលគេប្រកួតគ្នាម្ដងផ្ដាច់ព្រាត់អ្នកដែលចាញ់ឃើញគេហូរទៅភ្នែកឯងឃើញគេសោកស្ដាយឯងអានឹងគាត់ថាពៀនផងហើយអាយើងនេះបោកប្រាក់ពជាបរតរបស់ខ្លួនលក់ជាតិរបស់ខ្លួនបំផ្លាញជាតិរបស់ខ្លួនហើយមានអ្នកខ្លះទៀតការពៀនអ្នកបំផ្លាញជាតិថែមទៀតហើយខ្ញុំសូមអ្នកដែលការពៀនអ្នកដែលធ្វើកំហុសប៉ះពាល់ដល់ប្រយោជន៍ជាតិខ្ញុំសូមជំនាបគុំលោកឡំនឹងធေါ်ប្រពុតណាប្រពុតបណ្ដាលឲ្យយើងការពៀអាមនុស្សខូចខិលបំផ្លាញមនុស្សលោកបំផ្លាញជាតិហើយធ្វើបាបគេប្រពុតមិនដែលហាមយ៉ាងទេក៏ឲ្យយើងដើរតួថាយើងដើរតាមពុទ្ធសាសនាយើងមានធម៌មេត្តាអាមេចៅកាត់តគេក៏យើងត្រូវជួយសង្គ្រោះដែរអានេះមិនមែនប្រពុតទេណាខ្ញុំសូមជាបើហើយដូចនេះអ្នកដែលការពារមនុស្សខុសគឺយើងចូលរួមកំហុសជាមួយអ្នកដែលដៃដល់ផងដែរហើយដូចនេះខ្ញុំមិនចង់ចោតប្រកាន់ធួនទៅដល់អ្នកដឹកនាំសង្គមជាតិទេដែលគាត់ចូលទៅសភានឹងគាត់ថាគាត់អាចដោះស្រាយបានប៉ិនយើងលឺពលហមនិយាយព្រឹកមិញហ៎ធ្វើអីគាត់បានដែរគឺខាងគណៈបព្វជិជនគេកាន់អស់ហើយគាត់និយាយហើយខ្ញុំចង់សួរគាត់ពលហមនឹងបើដឹងតែអញ្ចឹងដែរយើងចូលធ្វើអីហ៎វាអញ្ចឹងអូយវេទនាគេនិយាយពាក្យគាត់តោះជួគាត់នឹងនិយាយយ៉ាងម៉េចអាស៊ីសេរីសួរគាត់ពីផ្សល់មិនគាត់ថាគាត់នៅតែតវ៉ាប៉ិនតវ៉ាយ៉ាងម៉េចអីក៏ប្រជារបស់ប្រជាជនអីក៏របស់ប្រជាជនគេកាន់កាប់អីក៏របស់ប្រជាជនកាប់គាត់ធ្វើអីបានហើយបើគាត់ដឹងថាមុននឹងចូលនឹងគាត់ដឹងទេអារឿងហ្នឹងបើសិនជាគាត់ថាគាត់មិនដឹងសូមឲ្យគាត់លាលែងពីដំណែងទៅដាំស្ពៃវិញទៅមិនបាច់មកបោកប្រាក់ជាបរតទៅទៀតណាខ្ញុំជំនាញបុយលខ្ញុំត្រូវនិយាយឲ្យកងតពីបញ្ហាហ្នឹងដូច្នេះខ្ញុំសូមជំនាញផាយជំនាញទៀតខ្ញុំនិយាយហ្នឹងគឺខ្ញុំយកពេលវេលាច្រើនមែនប៉ុន្តែក៏មានការព្រួយបារម្ភ
វិសុនឹងគឺវិសុរបស់លោកមុំសរងដូខ្ញុំចង់និយាយប្រហែលម៉ោងក៏បានដែរប៉ិនមិនមែនម៉ោងជាប់ជាប់គ្នាទេប៉ិនខ្ញុំមាន5ម៉ោងដែរបើហើយខ្ញុំចង់សួរដល់ជាប្រដ្ឋម៉ោងណាដែលជាប្រដ្ឋសនោពោចង់ខ្ញុំនិយាយដើម្បីឲ្យជាប្រដ្ឋមានពេលស្ដាប់ឲ្យបានច្រើនគ្នាហើយខ្ញុំសូមឆ្លើយទៅសំណួរប្រិមិត្តខ្លះដែលចូលរួមក្នុងមតិជាប្រដ្ឋគាត់ថាមិនទៅលោកមុំសងដូហើយនឹងលោកកែមលីនឹងលោកយ៉ងសាកូម៉ាណាលោកយេងវរៈធ្វើជាមតិជាមួយក្រុមខាងសង្គមជាទៅអ្នកណាបានច្រើនជាងអ្នកនឹងធ្វើទៅខ្ញុំសូមឆ្លើយជំនាបទៅលោកឲ្យបានជ្រាបខ្ញុំសប្ងាយនេះជាប្រធានសមាគមខ្ញុំមិនប្រធានគណៈបកនយោបាយទេបើសិនជាថ្ងៃណាមួយខ្ញុំខ្លាចទៅជាប្រធានគណៈបកនយោបាយក៏ខ្ញុំមិនមែនចូលធ្វើនយោបាយឲ្យបានខ្ញុំធ្វើប្រជាមតិក្រោយទេគឺខ្ញុំធ្វើប្រជាមតិមុនតោះតែខ្ញុំឈ្នះសំរងស៊ីបានខ្ញុំធ្វើបើខ្ញុំចាញ់ខ្ញុំអត់ធ្វើទេហើយខ្ញុំប្រាប់ហើយហើយទី2រឿងប្រជាមតិហ្នឹងមិនចាំតាមមស្រងដូធ្វើនយោបាយទេបានធ្វើបានសូមលោកប្រាក់ច ਵਾਈ លោកទៅគឺពេលហ្នឹងហើយដែលសំរងស៊ីត្រូវធ្វើប្រជាមតិស្ទងមើលប្រជាបរតអ្នកដែលគ្រប់តរថាអញចូលទៅសភាដោះស្រាយអត់បានតើមានប្រជាបរតប្រមាណគ្រប់តរហើយអ្នកដែលគេដឹងថាគេដកខ្លួនពីការគ្រប់តរពីគណៈបកសង្គមជាតិនឹងតើមានប្រមាណលោកអាចធ្វើជាបតិយ៉ាងតើណាមានទៅកាយចាំលោកមុំសរងដូហើយមានសំណួរមួយទៀតមាននាងមួយចាំមិននិយាយឈ្មោះទេគាត់សនងពោខ្ញុំដោយស្ថាបនាគាត់ថាសូមលោកមុំសរងដូមេត្តាបង្ហាញបេក្ខជនធ្វើជាប្រធានគណៈបកអនុបាយឲ្យបានរហ័សពីព្រោះដើម្បីទុកពេលវេលាឲ្យជាប្រត់ពិចារណាតើអ្នកនឹងខ្លាហានជាងសំរងស៊ីទេខ្លាហានជាងគឹមសហាទេហើយខ្ញុំសូមនិយាយរឿងមូលហេតុឲ្យបានមានឲ្យខ្ញុំបញ្ចេញអ្នកណាដែលនឹងធ្វើជាប្រធានគណៈបកអនុបាយទៅថ្ងៃមុខខ្ញុំមិនមែនមីលខោនបើកយ៉ាងដូនឲ្យបរិຫານអ្នកលេងលខោនអស់ទីងើទេអានឹងគឺជាបញ្ហាជាតិហើយអ្នកអាកាត់ដូចខ្ញុំនិយាយហើយគឺប្រជាពលរដ្ឋគឺប្រជាពលរដ្ឋហើយដូចនេះកុំអីមុំសរងដូអីមុំដងដូល្អហើយអាខ្ញុំអរគុណប៉ុនកុំឲ្យនឹកឃើញថាខ្ញុំមីលខោនបើកយ៉ាងដូនមកខ្ញុំទាញណាអានេះឆោឈ្មោះណាអត់ទេរឿងជាតិទុកឲ្យប្រជាពលរដ្ឋដោះស្រាយហើយរឿងនយោបាយគឺពជាចរន្តជាបរតគមត្រអ្នកណាគឺអ្នកនឹងមានជោគជ័យហើយដូច្នេះបើសិនជាខ្ញុំធ្វើគណៈបកអនុបាយខ្ញុំមិនមែនធ្វើឲ្យធ្វើរេហ្វរ៉ង់ដុំពជាមតិក្រោយទេគឺខ្ញុំធ្វើមុនតោះឈ្នះឲ្យបានខ្ញុំធ្វើបើមិនឈ្នះក៏ខ្ញុំមិនធ្វើអីដែរប៉ិនខ្ញុំសូមជម្រាបម្ដងហើយម្ដងទៀតណាខ្ញុំអត់មានចង់ធ្វើគណៈបកអនុបាយទេប៉ិនពេលណាដែលពជាបរតខ្មែរអូអ្នកនយោបាយមិនបានហើយអ្នកនយោបាយនោះមិនអាចដោះស្រាយបញ្ហាប្រទេសជាតិបានបើសិនជាទាំងអស់គ្នារាប់លានអ្នកសនោមពោមកខ្ញុំពីពួកគាត់ហោអ្នកណាមិនបានអានឹងខ្ញុំចេញដើរតួម្ដងហើយណាអានឹងចង់ក្រោយបំផុតចំពោះជីវិតរបស់ខ្ញុំអានឹងខ្ញុំសូម
ជាងៀបឲ្យបានជា